បងប្អូនមានគិតដូចខ្ញុំអត់មនុស្សឥឡូវងាប់ដូចស្រួលដល់មនុស្សឥឡូវអ្នកខ្លះក៏ឈឺបន្តិចងាប់ទៅអ្នកខ្លះអត់ឈឺផងដេកព្រលឹមឡើងងាប់ដែរខ្ញុំឆ្ងល់ប្រហែលឆ្នាំហ្នឹងមិនដឹងជាម៉េចហើយប៉ុណ្ណឹងហើយក្មេងៗចំនួនក្រោយមិនខ្លាចទៀតផឹកអូបោសបាយស៊ីផឹកអត់គិតថាប៉ះពាល់ដល់សុខភាពអីមួយអត់អីអត់មានគិតទេកូនក្មួយទាំងអស់បាទខ្ញុំសូមអង្វរកូនក្មួយគិតពីសុខភាពខ្លះផងកុំផឹកច្រើនពេកណាកុំផឹកច្រើនពេកផឹកច្រើននឹងវាអត់ល្អទេសម្រាប់សុខភាពណានេះដូចខ្ញុំខ្ញុំមិនចេះទេរឿងផឹកស៊ីអីដល់អើយបានទៅមកកំប៉ុងអីពីរកំប៉ុងអីហ្នឹងខ្ញុំរត់ហើយខ្ញុំមិននៅទេព្រោះដល់ពេលយើងឈឺហ្នឹងអ្នកផឹកអត់មកកំដរយើងទេអ្នកណាមកកំដរឈឺជាមួយយើងទេបងប្អូនជឿខ្ញុំឈប់ផឹកដឹងហើយថាមនុស្សយើងវាគង់តែងាប់ទេមុននឹងក្រោយវាងាប់ដូចតែគ្នាទេប៉ុន្តែបងប្អូនសំចៃសុខភាពខ្លះទៅកុំអាស្អីឡើងសេតស្អីឡើងសេតដកមេអត់លុយបង់ធនាគារគោសេតចងលុយធនាគារបានផឹកអីក៏តែផឹកស្អីក៏តែផឹកយើងគិតមើលណាសុំវកូនក្មួយគិតពីសុខភាពខ្លះផងហើយមនុស្សឥឡូវដូចខ្ញុំនិយាយចឹងនេះឈឺមើមមើមភីងខ្លះអត់ទាំងឈឺផងព្រលឹមឡើងចាក់មីក្រូប្រាវបាត់ហើយឯងនេះឆ្ងល់ព្រាតអើយងាប់បាត់ហ៎អើឃើញអង្គុយងាកមិញឥឡូវងាប់បាត់ណែវាចឹងបានថាកូនក្មួយឯងទាំងអស់គ្នាប្រយ័ត្នប្រយ័ត្នឲ្យមែនតែនគឺកំប៉ុងណាមិនថាមិនឲ្យគេលក់ទេហើយមហូបមហាអីហ្នឹងមុននឹងយើងដាំស្លអីហ្នឹងយើងត្រូវត្រាំទឹកអំបិលត្រាំអីផងបាទយើងមើលគេទៅហើយដាក់ទឹកអំបិលសាច់ជ្រូកសាច់អីក៏ដោយបន្លែអីក៏ដោយយើងមើលមិនឃើញទេគីមីណាអញ្ចឹងយើងត្រាំអំបិលវាទុក5 10នាទី10នាទីអញ្ចឹងទៅចាំយកមកធ្វើឬមួយក៏យើងស្រោះមុននឹងស្លដាំអីចឹងទៅណាបងប្អូនបាទខ្ញុំអត់មានអីមិនមែនអ្នកចេះដឹងអីទេប៉ុន្តែគ្រាន់ថាយើងជួយមើលយើងគិតទាំងអស់គ្នាថាវាយ៉ាងម៉េចអ្នកខ្លះថាងាប់ទៅអញ្ចឹងអត់កម្មទេស្រួលហ่ะអេមិនមែនស្រួលទេងាប់ចេះច្រឡំហ៎អាណាងាប់ស្រួលងាប់ស្រួលទេបើស្រួលនោះគេងាប់គ្រប់គ្នាបាត់ហើយ។